សូមទូទាំងជាបន្តពូស្រងទុនខ្មែរកម្ពុជាអេរ៉ង់ទឹកទី2បង្គោលក្រហមហងសំអានបង្គោលខៀវអាបុលហ្វាអាស្តារគីចូលតបឆ្វេងបាទវាយធ្ងន់ធ្ងរលើកនេះតបឆ្វេងសងពីដៃអាបុលហ្វាបាត់វាយបានល្អបាត់វាយឥឡូវសំអានបាទប្រយ័ត្នប្រយែងទៅចូលគៀវពីដៃត្រង់នេះអាបុលហ្វាដកថយចូលឆាប់ជុំទៅមកទេព្រមចូលគៀវរកទៀតអាបុលហ្វារេតកែកាប់ទុលបាទគាត់ឆ្វេងពីសំអានអាបុលហ្វាលូកស្ដាប់ដៃតែចរិចឲ្យដេកបាសេមកជួយចូលអត់យកកណ្ដោរួមទុំតែបីបណ្ដោកីឡាករអ៊ីរ៉ង់នៅស្កាប់បឹងកណ្ដោអូយមួយដៃពេញបើកម្លាំងដូចភ័យសជាប៊ូស្រងចឹងបាទតែដៃម្ដងទៀតដល់ហងសម័យគ្រាន់តែគួជួងទឹកទី2ពឹងចូលមួយដៃឆ្វេងពឹងដួលតែម្ដងបាទដូច្នេះអូអ៊ំស្រីសប្បាយចិត្តណាស់បាទសប្បាយចិត្តណាស់បាទឥឡូវនេះឃើញថាបាទការប្រកួតប្រជែងរបស់កីឡាករទាំងពីរគឺត្រឹមតែយើងនិយាយថាមកទឹកកន្លះបាទមកទឹកកន្លះយើងមើលរូបភាពនេះគាត់ថាយកដៃស្ដាំសកត់ឃុំមកឆ្វេងទៅម្ដងភឹងបាទនេះមើលបាទយើងមើលស្ដាំបាទគាត់ថាកាយសកត់ឃុំបងបាទឆ្វេងចូលមុំតុងវិញតែម្ដងអូទាស់តែម្ដងបាទជួយចិត្តទេបងប្អូនសូមសម្លេងហៅឲ្យគុណខ្មែរខ្លាំងមួយបាទអូបាទកំដាប់ដៃបាញ់មិញបាទគឺបាទស្ងាត់មាត់ឈឹងតែម្ដងបាទមិនធម្មតាបាទកំងដូរគុណខ្មែរបាទដំបូងថាអត់ចង់ដូរទេបាទតែធ្វើគាត់បែកហើយចាំការទៀតបាទហើយផឹងម្ដងហើយបាទប្រិមត្តទស្សនិកជននាទីមេត្រីតាមរយៈដួលគូប្រកួតឲ្យសន្លប់នៅក្នុងទឹកទី2ជ័យជំនះនឹងឡើងទៅកាន់វគ្គផ្ដាច់ព្រាត់បានទៅលើបង្គោលក្រហមហងសំមាបាទគឺអង្គសម្អាននឹងឡើងទៅកាន់វគ្គផ្ដាច់ព្រាត់រងចាំការប្រកួតគូទី2នេះបាទរវាងចិនចានិងកីឡាករមកពីប្រទេសឡាវបាទតើនរណានឹងជាដៃគូរបស់សម្អានសូមពេលវេលាសម្រាប់ប្រទេស